ទីចិត្តការកលយុទ្ធនៃអគ្គបញ្ជាការដ្ឋានប្រកាសកំទេចរាល់ការញុះញង់ក្នុងចេតនាបំផ្លាញជាតិបំផ្លាញសន្តិភាពទោះក្នុងរូបភាពណាក្តីទីចិត្តការកលយុទ្ធនៃអគ្គបញ្ជាការដ្ឋានបានចេញសេចក្តីថ្លែងការណ៍ឲ្យដឹងថាក្នុងរយៈពេលថ្មីៗនេះក្រុមប្រឆាំងជ្រុលនិយមមួយក្រាបតូចនៅក្រៅប្រទេសបានអំពាវនាវនិងបំផុសញុះញង់ឲ្យពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធធ្វើការបះបោលប្រឆាំងនឹងរាជរដ្ឋាភិបាលក្នុងចេតនាបំបែកបំបាក់និងបំផ្លិចបំផ្លាញប្រទេសកម្ពុជាដែលកំពុងមានសន្តិភាពពេញលេញនិងការអភិវឌ្ឍទីចាត់ការកលយុទ្ធអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរភូមិន្ទបានបញ្ជាក់អំពីជំហរដាច់ខាតដូចខាងក្រោម1ទីចាត់ការកលយុទ្ធអគ្គបញ្ជាការដ្ឋានគោរពយ៉ាងម៉ឺងម៉ាត់នៅបទបញ្ជារបស់អគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដោយឈរជាមជ្ឈមណ្ឌលសាមគ្គីឯកភាពផ្ទៃក្នុងរឹងមាំជាកម្លាំងស្មោះត្រង់ដាច់ខាតនិងជាឆ្អឹងខ្នងដ៏រឹងមាំបំផុតរបស់រាជរដ្ឋាភិបាលស្របច្បាប់ដឹកនាំដោយសម្ដេចអគ្គមហាវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកើតចេញពីការបោះឆ្នោតដែលប្រជាពលរដ្ឋគាំទ្រយ៉ាងលើសលប់2ទីចាត់ការកលយុទ្ធអគ្គបញ្ជាការដ្ឋានប្រាជ្ញាការពីឲ្យខាងតែបាននៅសន្តិភាពស្ថិរភាពជាតិនិងសន្តិភាពសាធារណៈទោះស្ថិតក្នុងតម្លៃណាក៏ដោយការញុះញង់ប៉ុនប៉ងបង្កចលាចលផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយប្រើមធ្យោបាយហិង្សាមិនប្រជាធិបតេយ្យជាអំពើល្មើសច្បាប់3ទីចាត់ការកលយុទ្ធអគ្គបញ្ជាការដ្ឋានអនុវត្តបទបញ្ជារបស់ថ្នាក់លើកំទេចរាល់ការញុះញង់ក្នុងចេតនាបំផ្លាញជាតិបំផ្លាញសន្តិភាពនិងបង្កវិធានសាផ្សេងៗក្នុងគោលបំណងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ទោះក្នុងរូបភាពណាក្តីនិងកំចាត់ឲ្យបានទាន់ពេលវេលានៅកម្លាំងអមិត្តទាំងឡាយ